ជម្រាបសួរលោកតាលោកយាយអ៊ំពូមីងបងទាំងអស់គ្នាដែលតែងតែចូលចិត្តមើលវីដេអូរបស់នាងខ្ញុំថ្ងៃនេះខ្ញុំមានរុក្ខជាតិមួយយ៉ាងគឺស្តៀងដេងតិចប៉ុន្តែវាមិនមែនជាដេងទេហើយក៏មិនខ្ញែហើយក៏មិនបល័យដែរតែក្លិនស្តៀងបល័យស្តៀងដេងរសជាតិវាប្រហើហឹលហើយដែលខ្ញុំក៏កាត់ទិញមកពីភ្នំកលែនហើយស្តៀងអ្នកស្រុកពោធិ៍សាត់ប្រហែលជាស្គាល់កវាញណាស្តៀងកវាញដែរប៉ុន្តែមិនមែនជាកវាញទេតើបងអ៊ំពូមីងស្គាល់អត់ចាខ្ញុំប្រាប់ដល់ទៅអាហ្នឹងគេហៅដើមខ្ទឺតែខ្ញុំអត់ដែរស្គាល់ដែរខ្ញុំទៅស្គាល់លើកទី1ដែរប្តីខ្ញុំក៏ទិញមកពីភ្នំកលែនហើយថ្ងៃនេះខ្ញុំសាកល្បងយកមកធ្វើម្ហូបមួយមុខគឺខ្ញុំទិញសាច់គោមកប្រហែលជា10000នេះគឺសាច់គោ10000មកហើយនឹងដល់ទៅខ្ញុំចិត្តមិញ500ទៅយកមកគឺឆាជាមួយផ្ទឺនឹងឯងហើយផ្ទឺហ្នឹងគឺគេអាចយកទៅដុតមើលឬគេថាដុតមើលឆ្ងាញ់ប៉ុន្តែខ្ញុំអត់មានពេលដុតមើលនេះដោយសារខ្ញុំលក់ដូរផងអីផងទៅខ្ញុំឆាទៅលឿនជាងហើយពេលដែលយើងយកទៅឆាយើងចិត្តវាប្រទេសស្ដាងអញ្ចឹងមកហើយអ្នកទាំងអស់គ្នាអ៊ំពួកម៉ែមីងមីអីច្បាស់ជាចេះឆាហើយអានេះខ្ញុំគ្រាន់តែចម្លែកចិត្តដែរឃើញដើមរុក្ខជាតិនឹងប្លែកពេកណាបាទខ្ញុំយកមកចង់បង្ហាញបងប្អូនឲ្យឃើញហើយក៏ខ្ញុំមិនដែរសាកល្បងដែរទៅសាកល្បងលើកទី1ដូចគ្នាដែរតែមិនដឹងហូបកើតទេឥឡូវខ្ញុំចាប់ដើមទៅដាក់ឆាដាក់អីសិនហើយមុនដាក់ឆាដាក់អីខ្ញុំចិត្តវាជាប្រទេសដូចមុនហ្នឹងហើយហាន់សាច់ហាន់អីហាន់ដើមខ្ទឹមហាន់អីឲ្យស្រេចសិនចាំយកទៅឆារបៀបធ្វើរបៀបអីអ៊ំពូមីងច្បាស់ចេះធ្វើហើយបើបងប្អូនណាដែលអត់ទាន់ចេះធ្វើទេអាចមើលលម្អិតនៅក្នុងវីដេអូហ្នឹងទៅហើយដំបូងអានេះខ្ញុំប្រាប់ពីអ្នកដែលអត់ទាន់ចេះឆាណាដំបូងយើងដាក់ខ្ទះឲ្យក្តៅសិនទៅរួចយើងចាក់ប្រេងឆាចូលបន្តិចមករួចយើងយកខ្ទឹមសដែលយើងចិញ្ច្រាំហើយហ្នឹងបំពងឲ្យឡើងក្លិនឈ្ងុយហើយកុំខ្លោចពេកហើយក៏កុំគេហៅថានៅនេះពេកណាហើយយើងពងខ្ទឹមមកឈ្ងុយហើយយើងដាក់សាច់គោយើងចូលមកបើសាច់ជ្រូកយើងដាក់ឲ្យវារាងក្រៀមបន្តិចទៅតែសាច់គោយើងមិនបាច់ដាក់ឲ្យក្រៀមណាទេដាក់មកល្មមទៅព្រោះសាច់គោឆាប់ឆ្អិនទេតែណាយើងដាក់ក្រៀមពេកវាស្វិតទៅវិញទេហើយយើងដាក់ប៊ីចេងចូលដាក់ស្ករសហើយនឹងទឹកប្រេងខ្យងហើយរ៉ូឌីតិចមកកូវិតទៅមើលតាសាច់យើងល្មមចូលជាតិហើយយើងយកបន្លែខ្ទឺហ្នឹងយកមកដាក់ចូលហើយកុំភ្លេចដាក់ទឹកចូលបន្តិចផងឲ្យវាមានជាតិទឹកមានជាតិអីតិចតួចដើម្បីយើងមានកូនតូចអីយើងប្រឡាក់បាយប្រឡាក់អីឲ្យកូនស្រួលណាហើយយើងទុកវាមើលតាមរំពុះហើយយើងចាប់ដើមចាក់បន្លែយើងចូលទៅហ្នឹងអាហ្នឹងបន្លែខ្ទឺហ្នឹងឯងអ្នកទាំងអស់គ្នាកូវិតខ្ញុំកូររៀងយូរតិចដែរបានខ្ញុំចាប់ដើមបន្ថែមស្លឹកខ្ទឹមចូលហើយស្លឹកខ្ទឹមគឺខ្ញុំកាត់ជា2មួយគល់ខ្ញុំដាក់ផ្សេងស្លឹកខ្ញុំដាក់ផ្សេងគល់ខ្ញុំដាក់ស្តៀងយើងធ្វើដូចបន្លែដែរហ្នឹងណាយើងចិតមកយើងកាត់មកល្មមទៅហើយស្លឹកយើងហាន់រៀងល្អិតតិចទៅយើងកូវិតជាមួយបន្លែមើលទៅវាចូលជាតិល្មមឆ្ងាញ់ឆ្អិនភ្លក់មើលតែឆ្អិនល្មមឆ្ងាញ់ហើយយើងដួសដាក់ចានមករួចហើយចាំយើងរោយស្លឹកខ្ទឹមដែលយើងហាន់ល្អិតពីលើហើយចាស់មានតែប៉ុណ្្នឹងឯងមុខម្ហូបខ្ញុំអរគុណអ្នកទាំងអស់គ្នាជួយ follow និងជួយ subscribe channel ខ្ញុំមួយផងហើយនឹង page ផងអរគុណ